បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងមុនចូលទៅដល់មេរៀនរបស់យើងខ្ញុំសូមចេញតិចតទៅនឹងការរកលុយតាម YouTube តើអ្វីទៅជាការរកលុយតាម YouTube បងប្អូនមួយចំនួនខ្ញុំជឿថាគាត់បានស្វែងយល់ខ្លះហើយតាមYouTube ផ្ទាល់ក៏ដូចជាបណ្ដាញសង្គមផ្សេងទៀតដូចជា Facebook ជាដើមមានការបញ្ចូលច្រើនទៅលើបច្ចេកទេសផ្សេងផ្សេងប៉ុន្តែទោះជាយ៉ាងណាបងប្អូននៅតែពុំទាន់បានចាប់បានទាំងមូលថាគួរផ្ដើមពីចំណុចណាអូខេការរកលុយតាម YouTube ខ្ញុំនិយាយតែទៅលើបច្ចេកទេសទេការរកលុយតាម YouTube គឺផ្ដើមចេញពីការបង្កើត Gmail មួយហើយយើងយក Gmail នោះទៅបង្កើត Channel YouTubeហើយក៏មានការរៀបចំនិងកែសម្រួល channel យើងច្រើនដំណាក់កាលទើបអាចស្នើសុំ account Edson ដែលជា account ក្នុងការបែងចែកលុយមកឲ្យយើងនឹងឯងដូច្នេះថាតើរបៀបនៅក្នុងការបង្កើតយ៉ាងម៉េចពីដំបូងការបង្កើត Gmail ហ្នឹងរហូតដល់ការស្នើសុំ account Edson ជោគជ័យរហូតដល់ការ upload video យ៉ាងម៉េចការដាក់ keyword យ៉ាងម៉េចហ្នឹងគឺមានបញ្ជូនលម្អិតនៅក្នុង video បន្តទៅទៀតនៅត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ទៅលើគោលការណ៍និង policy ថ្មីៗមួយចំនួនក៏ខ្ញុំបានបញ្យល់នៅក្នុងវីដេអូទាំងស្រុងនឹងដែរវីដេអូបន្តនឹងដែរខ្ញុំសូមនិយាយពីគោលការណ៍មួយចំនួនដែលយើងត្រូវតែបំពេញក្នុងម្លងពេលយើងធ្វើមុនចូលទៅដល់មេរៀនយើងតែម្ដងទី1ដែលបងប្អូនធ្លាប់បានលឺហើយគឺគោលការណ៍4000ម៉ោងនិង1000 Subscribe គោលការណ៍នេះគឺនៅតែដដែលក្រុមហ៊ុន YouTube ពុំទាន់មានការអាប់ដេតនៅឡើយទេចំណុចសំខាន់នៅក្នុងពេលដែលយើងធ្វើគឺយើងត្រូវតែរកអតិថិជនមកចុច Subscribe Channel របស់យើងឲ្យបានច្រើនជាង1000នាក់មានន័យថា1000 Subscribe ហើយយើងត្រូវការអ្នកមើលនៅក្នុងវីដេអូរបស់យើងនឹងពីវីដេអូមួយទៅវីដេអូមួយនឹងបូកបញ្ចូលគ្នាឲ្យបានច្រើនជាង4000ម៉ោងអញ្ចឹងនៅពេលដែលយើងរកបានអ្នកចុច Subscribe គ្រប់1000នាក់ឬច្រើនជាង1000នាក់ហើយយើងក៏ទទួលបានចំនួនអ្នកចូលមើលវីដេអូរបស់យើងច្រើនជាង4000ម៉ោងហើយពេលនោះក្រុមហ៊ុន YouTube នឹងធ្វើការត្រួតពិនិត្យលើវីដេអូរបស់យើងលើ Channel YouTube របស់យើងនៅពេលដែល YouTube ត្រួតពិនិត្យទៅលើchannel YouTube យើងហើយថាយើងពិតជាគោរពតាមបទបញ្ជានិងឬក៏ policy ដែលគេបានដាក់ឲ្យនឹងត្រឹមត្រូវហើយនោះក្រុមហ៊ុននឹងធ្វើការអនុញ្ញាតឲ្យយើងធ្វើការរកប្រាក់ពីវីដេអូរបស់យើងនឹងបានហើយចាប់តាំងពីថ្ងៃដែលក្រុមហ៊ុន YouTube approve ឬក៏បើកសិទ្ធឲ្យយើងរកប្រាក់ពីវីដេអូរបស់យើងនោះហើយគឺជាពេលដែលយើងអាចសប្បាយរីករាយនៅក្នុងការបង្ហោះវីដេអូឲ្យតែយើងមានវីដេអូដាក់ឲ្យតែមានអ្នកចូលមើលវីដេអូរបស់យើងគឺសុទ្ធតែជាឱកាសទទួលបានប្រាក់ទាំងអស់ខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនអំពីការទទួលបានសាច់ប្រាក់ពីក្រុមហ៊ុន Google ឬក៏ YouTube ថាតើសាច់ប្រាក់ដែលយើងទទួលបាននោះវាបានមកពីប្រភពណាតើវាជារបស់ក្រុមហ៊ុន Google ឬ YouTube ចំណុចនេះបងប្អូនមួយចំនួននៅតែមានមន្ទិលសង្ស័យនៅឡើយថាវាពិតជាអាចរកប្រាក់បានមែនឬក៏អត់ថាតើអ្នកណាជាអ្នកផ្ដល់ប្រាក់មកឲ្យយើងត្រង់ចំណុចនេះខ្ញុំជឿថាបងប្អូនមួយចំនួនគាត់នៅតែមានមន្ទិលសង្ស័យខ្ញុំសូមពន្យល់ប្រាប់បងប្អូនដោយងាយៗថាសាច់ប្រាក់ដែលយើងទទួលបាននោះវាមិនមែនជារបស់ក្រុមហ៊ុន Google ឬក៏ YouTube នឹងទេវាជាលុយរបស់អ្នកដាក់ផ្សាយពាណិជ្ជកម្មនៅលើវីដេអូនៅក្នុង YouTubeខ្ញុំឧទាហរណ៍បងប្អូនធ្លាប់ជួបប្រទះនៅពេលដែលបងប្អូនមើល YouTube ទៅស្រាប់តែលោតចេញនៅផ្ទាំងផ្សាយពាណិជ្ជកម្មមួយនឹងហើយគឺជាអ្នកផ្ដល់លុយមកឲ្យយើងខ្ញុំឧទាហរណ៍បងប្អូនបើកមើលទៅស្រាប់តែឃើញពាណិជ្ជកម្មមួយផ្សព្វផ្សាយពី promotion របស់ក្រុមហ៊ុន Seikhat មានន័យថាក្រុមហ៊ុន Seikhat បានចេញលុយបង់លុយឲ្យក្រុមហ៊ុន Google គឺ YouTube នឹងធ្វើការដាក់ផ្សាយពាណិជ្ជកម្មនៅលើ YouTube ដូច្នេះ Google បានចាត់ចែងឲ្យចេញពាណិជ្ជកម្មនឹងនៅលើវីដេអូនៅក្នុង YouTube នឹងអញ្ចឹងនៅពេលដែលមាននរណាម្នាក់ចុចនៅលើវីដេអូរបស់យើងវីដេអូនៅក្នុង Channel របស់យើងនឹងចុចមើលទៅស្រាប់តែលោតចេញផ្ទាំងផ្សាយពាណិជ្ជកម្មយើងជាម្ចាស់វីដេអូដែលបានផុសនឹងយើងមានសិទ្ធិទទួលកម្រៃពីក្រុមហ៊ុនដាក់ផ្សាយពាណិជ្ជកម្មនឹងដែរដោយសារអីយើងជាម្ចាស់វីដេអូយើងជាអ្នកផលិតវីដេអូដូច្នេះយើងត្រូវមានសិទ្ធិទទួលបានកម្រៃ
ីផ្ទាំងផ្សាយពាណិជ្ជកម្មនោះដែរដោយសារផ្ទាំងផ្សាយពាណិជ្ជកម្មនោះបានចេញនៅលើវីដេអូរបស់យើងបានចេញនៅក្នុងកំឡុងពេលដែលគេបើកវីដេអូរបស់យើងអញ្ចឹងយើងមានសិទ្ធិទទួលបានប្រាក់កម្រៃនឹងដែរអញ្ចឹងនៅពេលដែល view នៅពេលដែលមានគេមើលវីដេអូយើងកាន់តែច្រើនឱកាសផ្ទាំងផ្សាយពាណិជ្ជកម្មនោះក៏ចេញនៅលើវីដេអូនៅក្នុង channel យើងកាន់តែច្រើនហើយលុយរបស់យើងក៏ទទួលបានកាន់តែច្រើនទៅតាមនោះដែរអញ្ចឹងសរុបមកវិញថាក្រុមហ៊ុនដាក់ផ្សាយពាណិជ្ជកម្មឧទាហរណ៍ថាក្រុមហ៊ុនសេខាតបង់លុយទៅឲ្យក្រុមហ៊ុន Google ក្រុមហ៊ុន Google ធ្វើការចាត់ចែងសាច់ប្រាក់ខ្លះមកឲ្យយើងដោយសារអីដោយសារយើងជាម្ចាស់វីដេអូជាម្ចាស់វីដេអូដែលបានបង្ហាញផ្ទាំងផ្សាយពាណិជ្ជកម្មនោះអានេះគឺជាខ្លឹមសារដែលបងប្អូននៅតែមានចម្ងល់និងមន្ទិលសង្ស័យមិនមែន YouTube មានលុយមកឲ្យយើងទេគឺអ្នកផ្សាយពាណិជ្ជកម្មទេដែលជាអ្នកឲ្យលុយមកយើងខ្ញុំសូមចែករំលែកបទពិសោធន៍របស់ខ្ញុំមួយចំនួនទៅលើការធ្វើវីដេអូយោងតាមការ research របស់ខ្ញុំនិយាយថា research យ៉ាងចោះតាមពិតបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្លាប់ជួបប្រទះទៅលើការតាមដាន channel មួយចំនួនទៅលើអ្នករកប្រាក់មួយចំនួននៅក្នុង YouTube បើតាមខ្ញុំមើលបងប្អូនវីដេអូអ្វីក៏សុទ្ធតែទទួលបានអ្នកមើលច្រើនដែរវីដេអូអ្វីក៏ដោយឲ្យតែបងប្អូនព្យាយាមបោះចូលទៅក្នុង YouTubeសូមបងប្អូនកុំគិតថាអូប្រភេទវីដេអូនេះប្រហែលជាគ្មានអ្នកមើលទេដាក់ទៅក៏អត់ប្រយោជន៍ដែរអត់ទេបងប្អូនបើតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ឆ្លងកាត់ធ្លាប់មើលឃើញវីដេអូអ្វីក៏មានអ្នកមើលដែរវីដេអូអ្វីក៏មានអ្នកមើលដែរមិនថាវីដេអូនោះជាប្រភេទអ្វីក៏ដោយជាប្រភេទវីដេអូអ្វីក៏ដោយខ្ញុំជឿអ្វីដែលខ្ញុំធ្លាប់ឃើញឧទាហរណ៍ថាពីនេះបងប្អូននៅស្រុកស្រែវីដេអូដែលបងប្អូនអាចថតបានមានតែការដើរជីកក្តាមប៉ុណ្ណោះវីដេអូជីកក្តាមក៏មាន fan ក៏មានអ្នកមើលដែរបងប្អូនវីដេអូប៉ះកង់ក៏មានអ្នកមើលដែរវីដេអូប៉ះម៉ូតូក៏មានអ្នកមើលដែរវីដេអូធ្វើម៉ូតូវីដេអូធ្វើឡានក៏មានអ្នកមើលដែរវីដេអូអ្វីក៏សុទ្ធតែមានអ្នកមើលដែរចំណុចសំខាន់បំផុតដែលជាបទពិសោធន៍ថាតើបងប្អូនអាចធ្វើបានអាចថតបានវីដេអូនោះបានប៉ុន្មានវីដេអូបើសិនជាបងប្អូនថតត្រឹមតែ 4-5 វីដេអូឬបន្តវីដេអូបងប្អូនក៏បញ្ឈប់ការថតឬក៏បោះបង់ការថតឬក៏មិនអាចផលិតវីដេអូបានទៀតនោះពិតជាមិនអាចទទួលបានជោគជ័យនៅក្នុងវិស័យនឹងទេខ្ញុំចង់និយាយពីចំនួនវីដេអូបើសិនជាបងប្អូនខ្ញុំឧទាហរណ៍មួយថាបងប្អូនគឺជាជាងម៉ូតូគឺជាជាងម៉ូតូអញ្ចឹងបងប្អូនពិតជាអាចផលិតវីដេអូដែលតាក់ទងនឹងម៉ូតូការធ្វើម៉ូតូនេះជារៀងរាល់ថ្ងៃហើយមិនចេះអស់ឡើយដូច្នេះបងប្អូនពិតជាមានឱកាសនឹងក្នុងការរកប្រាក់ពីអាជីពរបស់បងប្អូនបន្ថែមទៀតដូចស្អីដោយសារតែវីដេអូដែលបងប្អូនបង្កើតនោះពិតជាមិនចេះរីងស្ងួតពិតជាអាចធ្វើបានរហូតពិតជាអាចទទួលបានរហូតខ្ញុំនិយាយបែបនេះគឺខ្ញុំចង់លើកទឹកចិត្តចំពោះការងារផ្ទាល់រាល់ថ្ងៃរបស់បងប្អូនមិនថាបងប្អូនធ្វើការអ្វីទេឲ្យតែបងប្អូនអាចថតជីវិតអូបានសុទ្ធតែមានឱកាសនៅក្នុងការរកប្រាក់ពី YouTube បានដូចគ្នាហើយខ្ញុំមាននិយាយថាអាចនឹងបានច្រើនជាងអ្នកដែល YouTube អាជីពទៅទៀតអាចបានច្រើនជាង YouTube អាជីពទៅទៀតខ្ញុំហ៊ាននិយាយអញ្ចឹងដោយសារខ្ញុំឧទាហរណ៍មួយឧទាហរណ៍ថាវីដេអូប៉ះកង់វីដេអូធ្វើម៉ូតូវីដេអូអីនេះវីដេអូពពួកនេះខ្មែរយើងមិនចូលចិត្តមើលទេបងប្អូនខ្មែរយើងពិតជាមិនចូលចិត្តមើលទេដោយសារអីវាជារឿងដែលខ្មែរយើងបានឃើញរួចស្រេចរាល់ប្រចាំថ្ងៃទៅហើយដូច្នេះអ្នកណាដែលចង់មើលអ្នកណាដែលអាចមើលគឺសុទ្ធតែជាពពួកបរទេសបើសិនជាវីដេអូយើងអាចផ្ទុះគឺផ្ទុះនៅឯបរទេសបើសិនជាផ្ទុះនៅបរទេសហើយចំនួនលុយរបស់យើងគឺពិតជាច្រើនដែលយើងពិបាកនៅក្នុងការសន្និដ្ឋានទុកមុនណាស់កន្លែងហ្នឹងខ្ញុំត្រឡប់មកវិញថាបើសិនជាការងាររបស់បងប្អូនអាចឲ្យបងប្អូនថតជាវីដេអូបានពិតជាឱកាសល្អណាស់សម្រាប់បងប្អូនដែលចង់រកប្រាក់ជាមួយ YouTube ខ្ញុំពិតជាលើកទឹកចិត្តឲ្យបងប្អូនធ្វើវាសូមកុំបោះបង់បើសិនជាការងាររបស់បងប្អូនរាល់ថ្ងៃហ្នឹងអាចថតចេញជាវីដេអូបានខ្ញុំលើកឧទាហរណ៍មួយពីការងារដែលមិនគួរជឿដូចជាវីដេអូមួយខ្ញុំបានឃើញបងប្អូនជាងសំណងបងប្អូននិយាយឲ្យចំថាអ្នកធ្វើសំណងវីដេអូនោះខ្ញុំបានឃើញ
ត្រឹមតែរយៈពេល2ថ្ងៃ2ថ្ងៃខ្ញុំឃើញមានអ្នកមើលរហូតទៅដល់ 73m ហើយវីដេអូនោះគ្មានអីពិសេសទេគ្រាន់តែគេយកស្លាបព្រាបៀកឈីអញ្ចឹងបន្តិចចូលទៅមើលគឺខ្លឹមសារតែប៉ុណ្្នឹងប៉ុន្តែតាក់ទាញអ្នកមើលមែនតើចូលទៅមើលចេញណែបើគេអញ្ចឹងចង់ទាញមកវិញថាទោះបីជាវីដេអូអ្វីក៏ដោយទោះបីជាបងប្អូនធ្វើការសំណងក៏ដោយធ្វើការអ្វីក៏ដោយក៏សិតតែអាចទទួលបានអ្នកមើលច្រើនអាចរកលុយពី YouTube បានដូចគ្នាគន្លឹះសំខាន់នៅក្នុងការរកលុយតាម YouTube គឺការផលិតវីដេអូឲ្យតែបងប្អូនអាចថតវីដេអូបានដាក់ជាប្រចាំកុំខ្លាចថាមិនអាចរកលុយបានពី YouTube តែប៉ុណ្្នឹងទេគន្លឹះនៅក្នុងការរកលុយតាម YouTube អានេះជាកន្លែងដែលខ្ញុំចង់ចែកម្លែកទៅដល់បងប្អូនអញ្ចឹងយើងចូលទៅកាន់មេរៀនរបស់យើងគឺនៅវីដេអូទី2យើងចូលទៅធ្វើទាំងអស់គ្នាថាតើបច្ចេកទេសនៅក្នុងការបង្កើត Channel YouTube ត្រូវការអ្វីខ្លះចាប់ផ្ដើមពីចំណុចណាយើងនឹងទៅធ្វើទាំងអស់គ្នានៅវីដេអូបន្ទាប់នេះអូខេសូមអរគុណ